6G យើងដកនេះចោលRAM ដើមហើយនឹង SSD 512ម្ដង SSD 512ដើមនេះម្ដងនេះ M2 ដាក់នឹងមកខ្ញុំនឹងមួយគេអត់លើកអីវ៉ាន់ប៉ុន្តែគេលើកអីផ្សេងដល់អានេះវារៀននេះអានេះវាពីខាងក្នុងហ្នឹងវាចាក់កន្លង300ទេចាក់ដល់ជិតនេះទូកចឹងពេលថាទៅលេងបាយហ្នឹងបាទហ្នឹងមកស្ប៉ង់បាទឃើញមានថ្មីដែរថ្មីទៅបង
quạch những đo này tranh mà này còn đã rét đi pin mà